នៅថ្ងៃ2រដ្ឋប្រហារទម្លាក់សម្តេចសីហនុ18មីនា1970សលុតសឋិតនៅទីក្រុង হ্যান យមេដឹកនាំគមន៍ខ្មែរក្រហមរូបនេះប្រធានឋានៈដឹកនាំគមន៍យូណីសវៀតណាមក៏ហៅមកជួបតាំងពីចុងឆ្នាំ1969មកម្ល៉េះនេះជាលើកទី2ហើយដែលសលុតសក្នុងនាមជាមេដឹកនាំតគមន៍យូណីសកម្ពុជា បំពេញទស្សនវិជ្ជានៅវៀតណាមខាងជើងទស្សនវិជ្ជានិងលើកទី1ដូចបានលើកឡើងរួចហើយប្រព្រឹត្តទៅនៅឆ្នាំ1965លើកនេះតើទីក្រុងហាណូយក៏ハウសលុតសទៅធ្វើឲ្យគ្មានអ្នកណាដឹងច្បាស់ហើយប៉ុន្តែនៅចុងឆ្នាំ1969នោះទីក្រុងហាណូយប្រហែលជាត្រូវកាប់បញ្ជាឲ្យពួកខ្មែរក្រហម បងរឹងកិច្ចសហការជាមួយទួតវៀតកុងរបស់ខ្លួនដែលកំពុងរុលជូលកាន់តែជ្រៅទៅក្នុងស្រុកខ្មែរក្រោយពីប្រធានាធិបតីអាមេរិកនិចសិនបានបញ្ជាឲ្យបង្កើនការទម្លាក់គ្រាប់បែកទៅលើទីតាំងរបស់ពួកកុំានីសវៀតណាមនៅលើទឹកដីកម្ពុជារីយ៉សលុតសូវិញក៏ប្រហែលជាឆ្លៀតពេលនោះសំមើលពាក្យកុំានីសវៀតណាម ក្រោយពីបានប្រកាសតស៊ូដោយអាវុធប្រឆាំងនឹងរបបសង្គមរនិយមរបស់សម្ដេចសៀនុនៅដើមឆ្នាំ1968រួចមកអវិជ្ជជាច្បាស់គឺនៅចុងឆ្នាំ1969នោះវៀតណាមខាងជើងដាច់ខាតនៅតែមិនព្រមផ្តល់អាវុធឲ្យពួកខ្មែរក្រហមនេះក៏មកពីទីក្រុងហាណូយមិនតូចជាជាថាអំណាចរបបសម្ដេចសៀនុនៅរឹងមាំ នឹងនៅតែបន្តហុចប្រយោជន៍ដល់កងទ័ពវៀតកុងរបស់ខ្លួនតទៅទៀតទោះបីជាផ្លូវការកម្ពុជានិងអាមេរិកបានសម្រួលឡើងវិញហើយក៏ដោយទំនាក់ទំនងទូតដែលត្រូវបានកាត់ផ្ដាច់តាំងពីឆ្នាំ1965ម្ល៉េះហើយរដ្ឋប្រហារថ្ងៃ18មីនា1970គឺជាព្រឹត្តិការណ៍មួយដែលត្រូវបានឆ្លាក់នឹកនំវៀតណាមខាងជើងនិងសាឡុតសូភាក់ផ្អើលមែនទែននៅពេលនោះ จีนក៏សម្ដែងចិត្តកោតហូវនាយករដ្ឋមន្ត្រីវៀតណាមខាងជើង Pham Van Dong នឹងសាលុតសោដែលមានវត្តមាននៅហាណូយស្រាប់ឲ្យមកទីក្រុងប៉េកាំងជាបន្តបន្ទាប់ Pham Van Dong នឹងសាលុតសោទទួលព្រះតិជន2ថ្ងៃក្រ ாய் សម្ដេចសេននុដែលទ្រង់យាង chainId ពីស្រុកបារាំងចូលទីក្រុងមូស្គូសហភាពសូវៀតមុននឹងយាងបន្តដល់ស្រុកจีนនៅថ្ងៃទី19មីនា ឆ្នាំ1970នៅពេលនោះជិនលាក់មិនអោយសម្តេចសិនុទ្រង់ដឹកថាសលុតសោកំពុងធិតនៅក្នុងទីក្រុងភីកាំងទេហើយមែនទៅកាលនោះសម្តេចសិនុព្រះអង្គក៏មិនទាន់ដឹកដែរទីថាសលុតសោឈិនណានៅថ្ងៃ23មីនា1970 ៥ថ្ងៃទីប៉ុនោះក្រួយរដ្ឋប្រហារទម្លាក់ព្រះអង្គនៅភ្នំពេញសម្តេចសៀនុទ្រង់ប្រកាសបង្កើតនយោបាយក្រុងពេកាំងរណសេររបុំជាតិកម្ពុជានិងអំពាវនាវឲ្យប្រជាជនខ្មែររុតចូលប្រីដើម្បីតស៊ូដោយអាវុធប្រឆាំងនឹងរបបលុនណលដែលគមត្រដោយចក្រពត្តិអាមេរិកជិនគូមីនី នឹងវៀតណាមខាងជើងកុំានីសជាអ្នកបញ្ជាបញ្ជាលឲ្យសម្តេចសៀនុបង្កើតរណសិរុបរំជាតិកម្ពុជានេះឡើងខ្មែរក្រហមក្រុមកដឹកនំរបស់សលុតសនឹងដែលរហូតមកទល់ពេលនេះជាសត្រូវរបស់សម្តេចសៀនុក៏ជួមរួមក្នុងរណសិរុបនេះដែរគឺនៅពេលនោះហើយក្នុងចន្លោះខែមីនីនឹងខែមេសាឆ្នាំ1970 ដែល17ឆ្នាំក្រោយពីបានคลายជាអ្នកបដិវត្តកុំមឹនីសជាលើកទី1បង្អអស់សាឡូតសូចាប់ផ្ដើមយល់ថាខ្លួនពិតជាអាចមានវាសនាคลายជាកណ្ដំណំណាចនៅកម្ពុជាបាននៅប្រមាណឆ្នាំទៀតខាងមុខហើយពីព្រោះទី1សាឡូតសូជឿជាក់ថាពួកខ្មែរក្រហមដែលមានជំរំនិងវត្តមាននៅរបតរបាយក្នុងព្រៃនៃភូមិភាគនិន្នាក្នុងប្រទេសកម្ពុជា នឹងខ្លាយជាចំណតុលយូធាមមជាងីបង្អោះនៃរណសិររូបរំជាតិកម្ពុជាពីព្រុទី២សលុតសោយុលត្រាប្រជៀកកាសិកោខ្មែដេរងគ្រោះខ្លាំងជាងគេដោយការទម្លាក់គ្រាប់បែករបស់អាមេរិកនឹងដែលនៅតែស្រឡាញ់ប្រកមុកសម្ដេចសៀនុនឹង known ជាឫទ្ធូលព្រីនឹងពីព្រុទី៣ពីប៉េណីតតើទាំងជិននិងទាំងវៀតណាមខាងជើង នឹងបដិលអាវុធដល់កងកម្លាំងកម្ពុជាក្រមនៅក្នុងស្ថានភាពនយោបាយនិងនៅក្នុងស្ថានភាពសឹកមួយច្បាស់ជាងមុននោះគឺកម្ពុជាក្លាយជាសមរភូមថ្មីមួយនៃសង្គ្រាមនៅឥណ្ឌូចិនរវាងរមខាំងជិនវៀតណាមខាងជើងរណសិរុបរួមជិតកម្ពុជានិងនៅមខាំងទៀតអាមេរិកវៀតណាមខាងត្បូងនិងរបបលុនណលសេរីមន្តា ន <rium> ៅខែមីនាឆ្នាំ1970សលុតសោត្រឡប់ពីពីកាំងមកកាន់ជំរុំរបស់ខ្លួនក្នុងព្រៃភ្នំនៃខេត្តរតនគិរីវិញប្រកបដោយស្មារតីសុទធនីយមក្រៃលែងរួចហើយសលុតសោនិងមេខ្មែក្រហមដតីដូចជានួនជាអ៊ីងសេរីនិងស៊ុនសែនជាដើមសម្រាប់ចិត្តរស់រើទីស្នាក់ការកណ្ដាលរបស់បកកុំមុនីសកម្ពុជាទៅដាក់នៅខេត្តកំពង់ធំវិញក្នុងស្រុកសន្ទុក នេះជាចាំដែល লাই កគឺនៅក្នុងក្របខ័ណ្ឌនៃสงครามឥណ្ឌូចិនទាំងស្រុងនេះហើយបានជានៅช่วงឆ្នាំ1970ពួកខ្មែរវៀតមីញជាច្រើនរយអ្នកក្នុងនោះមានដូចជាប៉ែនសវណ្ណនិងកែវចិន្តាជាដើមដែលសត្វទីបានទៅនៅវៀតណាមខាងជើងតាំងពីឆ្នាំ1955មកម្លេះវិលចូលមកក្នុងព្រៃនៃប្រទេសកម្ពុជាវិញដើម្បីជួយរួមធ្វើสงครามបដិវត្តជាមួយពួកខ្មែរក្រហម ហើយគឺនៅក្នុងក្របខណ្ឌនៃសង្គ្រាមអិនឌូជិនទាំងស្រុងដោយគ្នានេះដែរដែលប្រមាណឆ្នាំដំបូងពួកវិទគុំជេញមុខច្បាំងជាមួយកងទ័ពនៃរបបសាធារណរដ្ឋរបស់លុនណុលជំនួសពួកខ្មែរក្រហមគូលដៅគឺវាបំផាក់កងទ័ពជាតិរបស់លុនណុលឲ្យបានលឿនរហ័សនិងទុកពេលឲ្យសលុតសកែនទ័ពបង្ហាត់វឹកវើលពុយយុធិរបស់ខ្លួនឲ្យជះធ្វើសង្គ្រាមសិន នេះជាប្រធានរឿងដែលខ្ញុំនឹងលើកយកមកនិយាយនៅសប្តាហ៍ក្រោយ